ថ្ងៃទី12ខែកុម្ភៈឆ្នាំ 2018មានរៀបចំពិធីប្រឡងយកសញ្ញាបត្រព្រឹត្តកម្មសំសាសនាប្រធមភូមិក្រមអធិបតីភាពអង្គការមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាសម្តេចព្រះពុទ្ធវង្សអមលំហេងព្រះអគ្គទីការរងពុទ្ធកសាសាជាតិសម្តេចព្រះមហារយៈវង្សសាចន្ទថុលព្រមទាំងមន្ត្រីក្រមអវ័កក្រសួងធម្មការនិងអគ្គទីការពុទ្ធកសាសាជាតិជាច្រើនអង្គអ្នកចូលរួមព្រះសរី សត្វវងលុនសកុនធាព្រះប្រធានផ្នែកប្រកាសមសុំសាសាមានសន្នាការធ្វើរបាយការណ៍ពីដំណើរការប្រឡងយុទ្ធសញ្ញាបត្រពុទ្ធកមសុំសាសាបឋមភូមិក្នុងពេលនេះមានរយៈពេលចំនួន3ថ្ងៃចាប់ពីថ្ងៃទី12រហូតដល់ថ្ងៃទី14ខែកុម្ភៈមានសមណសិស្សសរុបចំនួន319អង្គអ្នក វិញ្ញាសាប្រឡងចំនួន14មុខវិជ្ជាក្នុងនោះមានភាសាបាលីភាសាខ្មែរគីមីវិជ្ជាព្រះវិន័យនិងអភិធម្មភាសាសំស្ក្រឹតរូបវិជ្ជាផែនដីវិជ្ជាភូមិវិជ្ជាជីវវិជ្ជាភាសាអង់គ្លេសប្រវត្តិវិជ្ជាសិលធម៌និងប្រវត្តិវិជ្ជាមានប្រសិទ្ធិការនិងសំណេះសំណាលប្រាំផ្ញើក្នុងឱកាសនោះ សម្តេចព្រះពុទ្ធវង្សអមលំហេងនិងឯកឧត្តមមិនខិនបានកោះសរសើរដល់គណៈមេប្រយោគនិងអនុរិយទាំងអស់បានយកប្រតិទុកដាក់រៀបចំក្នុងការប្រឡងជារៀងរាល់ឆ្នាំនៃសាលាពុទ្ធិកវិទ្យាល័យនានាទូទាំងប្រទេសក្នុងព្រះរាជាណាចក្រកម្ពុជា ឯកឧត្តមរដ្ឋមន្ត្រីបានបន្តថាក្នុងការប្រឡងនេះត្រូវឲ្យមានភាពសុក្រិតចេះគោរពវិន័យនិងបំពេញជាផ្ទៃក្នុងរបស់សាលាដើម្បីឲ្យលទ្ធផលនៃការប្រឡងទទួលបានលទ្ធផលវិជ្ជមានស្របតាមគោលការណ៍របស់រដ្ឋាភិបាលក៏ដូចជាក្រសួងធម្មការសាសនានិងអគតិការពុទ្ធិកសិក្សាជាតិដែលបែកខសមណសិស្សទាំងអស់ អង្គអ្នកត្រូវខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពក្នុងការប្រឡងដើម្បីឈានទៅទទួលបានជោគជ័យទៅបន្តការសិក្សានៅព្រឹត្តិការណ៍សាកលវិទ្យាល័យជាបន្តទៀតនៅរសៀលថ្ងៃទី20ខែកុម្ភៈឆ្នាំ 2018